ឬក៏ទៅលើការបើកបរជាក់ចម្ងាយ10,000 គីឡូម៉ែត្រហើយជាពិសេសលោកអ្នកអាចធ្វើដំណើរទៅកាន់សូរូមរបស់យើងជាមួយនៅអាសេខានរបស់ក្រុមហ៊ុនភ្នំពេញហុងដា
តាមបណ្ដោយផ្លូវសាពនរុស៊ីទៅដល់អាកាសយានដ្ឋានភ្នំពេញអន្តរជាតិលោកអ្នកងាកមើលខាងស្រាប់ដៃបន្តិចនឹងឃើញជាមួយនឹងក្រុមហ៊ុនភ្នំពេញធម្មតាដែលកំពុងរកចាប់ផ្សព្វផ្សាយជាមួយនឹងវត្តមានរបស់លោកអ្នកហើយសម្រាប់អកាសពិសេសនេះរយៈពេលតែ2ថ្ងៃនេះដែលទទួលបានទាំងការបើកបោសាក់របងហើយទទួលបានកាដូត្រឡប់ទៅវិញនិងឱកាសជ្រើសទូរស័ព្ទដៃ iPhone 7មួយរង្វាន់បានចាប់ប្រេងឥន្ធនៈចំនួន3រង្វាន់ពីក្រុមហ៊ុនភ្នំពេញណាសម្រាប់អតិថិជនរបស់យើងដែលបានចូលរួមជាមួយនឹងការបញ្ជាទិញរួមទាំងធ្វើការកក់នៅទីនេះផ្ទាល់តែម្ដងកុំឲ្យឱកាសដ៏ល្អរំលងកុំឲ្យរជ្ជនថ្មីដែលទើបតែមកដល់បាទផុតពីដៃរបស់លោកអ្នកព្រោះថារជ្ជន Honda City Model ថ្មី2018នៅទីនេះមានមួយគ្រឿងនៅសូរូមមានមួយគ្រឿងទៀតគឺនឹងអស់ដល់សតពីគ្រឿងទេម៉ូដែលថ្មីដែលទើបតែមកដល់ហើយសម្រាប់ Honda Civic Model ថ្មី2017ក៏នៅទីនេះដូចគ្នាហើយក៏មិននៅច្រើនគ្រឿងដែរសម្រាប់ការផ្ដល់ជូនជាមួយនឹងការលក់នៅលើទីផ្សារនៃប្រជាជាតិកម្ពុជារបស់យើងអញ្ចឹងសូមរុះរាន់និងប្រញាប់ទាំងអស់គ្នាដើម្បីទទួលបានទាំងឱកាសជ្រើសរង្វាន់ទូរស័ព្ទដៃ iPhone 7ទទួលបានជាមួយនឹងការជ្រើសរង្វាន់បានចាក់ប្រេងឥន្ធនៈចំនួន3រង្វាន់ទទួលបានការបញ្ចុះតម្លៃយ៉ាងពិសេសរយៈពេល2ថ្ងៃ26-27ខែកញ្ញា2017សម្រាប់ការកក់ក៏ដូចជាការទិញនូវម៉ូដែលថ្មីទាំង2ម៉ូដែលរបស់ក្រុមហ៊ុនភ្នំពេញ Honda ពីរថយន្ត Honda របស់យើងទាំង2ម៉ូដែលនេះលោកអ្នកនឹងទទួលបានជាមួយនឹងការបញ្ចុះតម្លៃជាសាច់ប្រាក់សុទ្ធរហូតទៅដល់$888គឺមានរយៈពេលតែ2ថ្ងៃទេដែលយើងនឹងធ្វើការផ្តល់ជូនសម្រាប់ទីជនរបស់យើងទាំងអស់ហើយក៏ជិតរំលងផុតមួយថ្ងៃទៅហើយណាជាមួយនឹងកម្មវិធីរបស់យើងហើយក៏ឃើញបងប្អូនក៏ដូចជាទីជនរបស់យើងក៏ចូលរួមជាមួយនឹងការសាក់លបងច្រើនបាទសូមគោរពថ្លែងអំណរគុណជាពិសេសថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់បងប្អូនក៏ដូចជាភ្ញៀវកិត្តិយសក៏ដូចជាអតិថិជនរបស់យើងទាំងអស់ដែលគាត់បានធ្វើការបញ្ជាទិញក៏ដូចជាធ្វើការកក់បាទតាំងពីព្រឹករហូតមកដល់សម័ននេះបាទអញ្ចឹងទើបធ្វើឲ្យរថយន្តបាទ Honda City របស់យើងនៅសល់តែ2គ្រឿងទាំងនៅទីនេះនិងនៅសូរូមហើយសម្រាប់បាទ Honda Civic Model ថ្មី2017ក៏នៅមិនច្រើនគ្រឿងដូចគ្នាដែរណាទើបតែមកដល់ប៉ុន្តែបាទទទួលបានជាមួយនឹងការគាំទ្រច្រើនបាទសូមគ្រប់ថ្លៃអំណរគុណនឹងសូមជូនពរទៅដល់អតិជនរបស់យើងទាំងអស់ដែលបានបោះជាមួយនឹងរជន Honda ទទួលបានសុខភាពទទួលបានភាពងាយស្រួលហើយជាពិសេសគឺទទួលបាននឹងការប្រើប្រាស់បច្ចេកវិទ្យាដ៏ទំនើបក្នុងសម័យរបស់ក្រុមហ៊ុនភ្នំពេញ Honda ដែលបានបំពាក់បាទជាមួយនឹងរជនទៅលើបច្ចេកវិទ្យាដ៏ទំនើបដូចជាលក្ខណៈពិសេសពិសេសនេះចាំគំរូថាលោកអ្នកអាចចូលរួមជាមួយនឹងការបើកបរដោយល្អបំផុតបាទជាមួយនឹងសូរូមរបស់យើងហើយសម្រាប់ការចូលរួមជាមួយនឹងការសាក់លបងគឺយើងនៅតែបន្តស្វាគមន៍ជាមួយនឹងវត្តមានរបស់លោកអ្នកគុំព្រៃថាលោកអ្នកអាចធ្វើដំណើរទៅកាន់សូរូមរបស់យើងជាមួយនឹងអាសយដ្ឋានផ្ទាល់របស់ក្រុមហ៊ុនភ្នំពេញ Honda ដែលមានអាសយដ្ឋាននៅទល់មុខអាកាសយានដ្ឋានភ្នំពេញអន្តរជាតិធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ2ខ្សែទី1 023-886 និង278សម្រាប់មួយខ្សែទៀត017-899និង855ឬក៏លោកអ្នកជិះទៅដំណើរដោយផ្ទាល់តែម្ដងតាមរយៈបណ្ដោយផ្លូវសាពនរុស្ស៊ីទៅដល់អាកាសយានដ្ឋានភ្នំពេញអន្តរជាតិឃើញហើយជាមួយនឹង Honda នៅខាងស្ដាំដៃហើយសម្រាប់មិត្តយុវវ័យក៏ដូចជាបងប្អូនដែលជាភ្ញៀវកិត្តិយសទាំងអស់ដែលនៅទីនេះក៏ព្រមចូលរួមទៅលើការ click like page តាមរយៈបណ្ដាញសង្គមនៅលើ Facebook របស់លោកអ្នកម្នាក់មួយទាំងអស់គ្នាហើយចូលរួមបាទជាមួយនឹងការ click like page បាទរបស់ Honda គឺ Honda Cars Cambodia ជាពិសេសសម្រាប់នៅទីនេះលោកអ្នកអាចជួយចូលរួមបាទជាមួយនឹងការថតរូបបាទទុកជាអនុស្សាវរីយ៍បាទតទៅជាមួយនឹងក្រុមកសាររបស់លោកអ្នកនៅរថយន្ត Honda Model ថ្មីបាទ2018និង2017សម្រាប់ Civic ដែលទើបតែមកដល់នៅក្នុងប្រទេសកម្ពុជារបស់យើងគឺលោកអ្នកអាចធ្វើការបាទថតរូបដោយសេរីបាទនៅទីនេះដើម្បីទទួលបាននូវភាពស្រស់ស្អាតទុកជាអនុស្សាវរីយ៍ពីរថយន្ត
Honda model ថ្មី 2017 និង model ថ្មី 2018 ដែលទើបតែមកដល់នៅក្នុងប្រទេសកម្ពុជា អរគុណសម្រាប់អ្នកក្រោយខ្ញុំនឹងជម្រាបជូនជាបន្តបន្តទៀត ហើយកម្លេចនេះជាមួយនឹងតម្លៃកាន់តែពិសេស ជាមួយនឹងការបញ្ចុះតម្លៃរហូតទៅដល់ $888 គឺមានរយៈពេលតែ 2 ថ្ងៃតែប៉ុណ្ណោះ ចិត្តរំលងផុតមួយថ្ងៃហើយ បាននៅស្អែកមួយថ្ងៃទៀតណា ចូលរួមឲ្យបានកាន់តែច្រើន ដើម្បីទទួលបានជាមួយនឹងរថយន្ត ដែលមានគុណភាព មួយ ជាមួយនឹងការបើកបរ ជួយសន្សំសំចៃបាត់ស៊ីសាំងតិច ហើយជាមួយនឹងបច្ចេកវិទ្យា ក៏ដូចជាលក្ខណៈពិសេសពិសេស ទំនើបទំនើប ដែលបំពាក់ដោយក្រុមហ៊ុន ក៏ដូចជារថយន្តផលិតបាត់ អាចស្រ័យ ក៏ដូចជារោងចក្រផលិតរថយន្ត Honda ផ្ទាល់ ដើម្បីផ្ដល់ជូនទៅលើការបើកបរ ហើយជាពិសេសជាមួយនឹងការចែកចាយដោយផ្ទាល់នៅក្នុងប្រទេសកម្ពុជា គឺនាំចូលដោយក្រុមហ៊ុន Phnom Penh Honda សម្រាប់ការចែកចាយទូទាំងប្រទេសតែម្ដង បាទជាមួយនឹងរថយន្តស៊េរីទំនើបទំនើប របស់ Honda អរគុណវគ្គក្រោយខ្ញុំនឹងជម្រាបជូនជាបន្តបន្តទៀតថាតើមានអ្វីដែលពិសេសជាមួយនឹងរថយន្ត Honda របស់យើងទាំង 2 model